សាគមអបទាំងអស់មកកាន់ចម្រើន Channel បាទនេះគឺជា weekly tip នៃការប្រើប្រាស់ Adobe Illustrator នៅក្នុងសប្តាហ៍នេះខ្ញុំនឹងបង្ហាញបងប្អូនអំពីការបង្កើត Swirling Camera Aperture ដូចក្នុងរូបដែលបងប្អូនបានឃើញនេះក្នុងការបង្កើត Swirling Camera Aperture នេះគឺខ្ញុំប្រើប្រាស់ tool មួយចំនួនបាទ tool ដែលសំខាន់ជាងគេក្នុងការបង្កើត shape បែបនេះគឺខ្ញុំប្រើប្រាស់ Shape Builder tool បាទនៅកន្លែងនេះបាទហើយនឹងយើងប្រើប្រាស់ Color Gradient ដើម្បីបង្កើតcolor effect បែបនេះបាទរបៀបធ្វើយ៉ាងណានោះយើងនឹងធ្វើទាំងអស់គ្នានៅក្នុង document ថ្មីបាទខ្ញុំចូលមកកាន់នៅកន្លែងនេះដើម្បីបង្កើត document ថ្មីមួយសម្រាប់ document ថ្មីនេះគឺខ្ញុំអត់សំខាន់ថាវាទំហំប៉ុណ្ណាទេបងប្អូនអាចយកទំហំប៉ុណ្ណាក៏បានដែរអញ្ចឹងជាដំបូងគឺយើងត្រូវបង្កើតជា circle មួយបាទដោយប្រើប្រាស់ ellipse tool នេះបើបងប្អូនមិនឃើញអា tool ellipse បែបនេះទេជួនកាលមិនសិនបងប្អូនវាចេញបែបនេះជាលក្ខណៈ default របស់វាប៉ុន្តែបើសិនចេញបែបនេះបងប្អូនត្រូវ hold click អា mouse ឆ្វេងរបស់យើងហ្នឹង hold វាបន្តិចមកវានឹងចេញមកផ្ទាំងនេះឲ្យចឹងយើងយក ellipse tool នេះបាទដើម្បីឲ្យរង្វង់មូលនោះវាចេញពីចំណុចកណ្ដាលអញ្ចឹងយើងត្រូវ click រួចហើយបងប្អូន click លើ alt បាទចុច alt ជាប់មកបាទបងប្អូនឃើញទេពិបាកធ្វើឲ្យមូលអញ្ចឹងបងប្អូនត្រូវចុច shift មួយទៀតដើម្បី constraint អានេះបាទបងប្អូនឃើញទេដល់ពេលបងប្អូន click shift ឲ្យជាប់មកឃើញវាចាប់ដើមចេញបែបនេះនឹងយើងទាញមករឿងបែបនេះអញ្ចឹងខ្ញុំធ្វើនេះឲ្យរឿងធំបន្តិចដើម្បីយើងងាយស្រួលមើលទាំងអស់គ្នាអញ្ចឹងនៅកន្លែងនេះដោយសារ stroke របស់យើងពណ៌សអញ្ចឹងយើងមិនត្រូវការពណ៌សទេគឺយើងត្រូវដូរ stroke ត្រូវជាពណ៌ខ្មៅចុះដើម្បីយើងងាយស្រួលមើលបាទឥឡូវនេះគឺយើងបាន circle មួយហើយខ្ញុំចង់បានរង្វង់មូលមួយទៀតនៅខាងក្នុងរង្វង់មូលធំនេះអញ្ចឹងខ្ញុំប្រើប្រាស់ tool មួយទៀតហៅថា scale tool បាទនៅកន្លែងនេះដល់ពេល object របស់យើងកំពុង select ហើយខ្ញុំប្រើប្រាស់នៅកន្លែងនេះបងប្អូន double click មកបាទខ្ញុំ scale វាទៅ 50% បងប្អូនអាចបែរលេខបញ្ចូលបានបាទអញ្ចឹងយើង copy មួយមកបាទអញ្ចឹងយើងបានរង្វង់មូល2បាទរង្វង់មូលនេះវាសំខាន់បងប្អូននឹងឃើញថាមិនបានថាសំខាន់យើងនឹងតាមដានទាំងអស់គ្នាហើយយើងធ្វើទាំងអស់គ្នាខ្ញុំនឹងបង្កើតកាយដែលមានលក្ខណៈជា45ដឺក្រេបាទខ្ញុំប្រើប្រាស់ line segment tool នេះបាទបងប្អូនដាក់ cursor របស់យើងចំកណ្ដាលនេះមកបាទសូមបញ្ជាក់បងប្អូនដែរថាបើសិនជាបងប្អូនបង្កើតទៅវាមាន bounding box អញ្ចឹងបើសិនជាមាន bounding box យើងមិនអាចគូសចេញពីក្នុងនេះបានទេអញ្ចឹងបើសិនជាម៉ាស៊ីនរបស់បងប្អូនវាមានលក្ខណៈខុសពីរបស់ខ្ញុំឧទាហរណ៍ខ្ញុំបើកនេះឲ្យមើលនៅកន្លែងនេះដាក់ថា show bounding box បើសិនជាម៉ាស៊ីនរបស់បងប្អូន click លើ object នេះវាមានអានេះហៅថា bounding box នេះអញ្ចឹងយើងមិនអាចគូសបន្ទាត់ចេញពីចំណុចកណ្ដាលនេះបានទេអញ្ចឹងយើងត្រូវបិទអា bounding box នេះចេញដោយយើងមកកាន់ view បងប្អូនមកវាថា hide នេះមកបាទអញ្ចឹងវានឹងបិទអញ្ចឹងត្រូវធ្វើបែបនេះគឺងាយស្រួលបាទអញ្ចឹងខ្ញុំចុចយក line segment នេះគឺខ្ញុំចុចមកប្រឡោះកណ្ដាលនេះដែលវាដាក់កាយឲ្យយើងនេះដាក់ថា center ដើម្បីឲ្យវាគូសបន្ទាត់ចេញពីឲ្យបានទាំងសងខាងបងប្អូនត្រូវចុច alt ជាប់មកបាទចុច alt ជាប់មកវាចេញបែបនេះឃើញទេប៉ុន្តែខ្ញុំបានប្រាប់ថាយើងយក45ដឺក្រេអញ្ចឹងយើងត្រូវចុច shift មួយទៀតដើម្បីវា constraint 45ដឺក្រេបាទនៅកន្លែងនេះគឺដាក់ថា path យើង release មកយើងបាន line មួយហើយអញ្ចឹងខ្ញុំចង់បង្កើតឲ្យវាកែងគ្នានៅកន្លែងនេះគឺខ្ញុំត្រូវបង្កើតline មួយទៀតប៉ុន្តែខ្ញុំអត់គូសទេលើកនេះគឺខ្ញុំប្រើប្រាស់ rotate tool នេះអញ្ចឹងបងប្អូននៅពេលដែល line នេះកំពុង select បងប្អូន double click នៅលើ rotate tool នេះមកអញ្ចឹងបងប្អូនវាយកលេខ90ដឺក្រេនេះដោយសារនេះវាមានស្រាប់ហើយបាទវាយលេខ90មកអញ្ចឹងបងប្អូន copy បាទអញ្ចឹងយើងបាន line tool 2នេះបាទខ្ញុំប្រើប្រាស់ control ហើយនឹង shift នេះខ្ញុំ click line នេះមួយទៀតដើម្បីបង្កើតទៅជាកាយបាទដើម្បីបង្កើតកាយនេះបងប្អូនអាចប្រើ shortcut key គឺ control បូកនឹងលេខ5បាទបើមិនអញ្ចឹងទេបងប្អូនអាចចូលមកកាន់ view តបមកកាយពាក្យមក make កាយបាទគឺ control 5ដូចគ្នាកាយយើងនេះបើសិនជាយើងអាច edit វាបានវាធ្វើយើងពិបាកអញ្ចឹងយើងត្រូវ hide សំទោសយើងត្រូវ lock កាយនេះទៀតបាទដើម្បី lock កាយនេះយើងអាចប្រើបើខ្ញុំប្រើ view ចុះ view មកកាយបាទមកពាក្យថា lock កាយបាទបងប្អូនអាចប្រើ control alt បូកនឹងសញ្ញាsemicolon នេះបាទដូចគ្នាទេអញ្ចឹងកាយរបស់យើង lock ហើយអញ្ចឹងវាអត់មាន distract យើងទេ
បាទអញ្ចឹងខ្ញុំត្រូវបង្កើតcopy រង្វង់ធំនេះចំនួន4ទៀតបងប្អូនដាក់ cursor នៅលើនេះមកឃើញថា path បងប្អូន click shift ឲ្យជាប់ដើម្បីយើងយក45 degree ក៏តែបើសិនជាបងប្អូនយកទៅ shift ហ្នឹងបានតែយើង move អញ្ចឹងដើម្បី copy បងប្អូនត្រូវ click alt មួយទៀតបាទនៅកន្លែងនេះសំខាន់បងប្អូនត្រូវដាក់វាឲ្យវាស៊ីគ្នានឹងអារង្វង់តូចខាងក្នុងនេះអញ្ចឹងយើង release មកកន្លែងនេះសំខាន់អញ្ចឹងបងប្អូនត្រូវមើលថាវាត្រួតស៊ីគ្នាហើយនៅអញ្ចឹងបងប្អូនអាចប្រើប្រាស់ zoom tool នេះដើម្បីយើងមើលតែអ្វីដែលយើងមើលឃើញនេះគឺវាអត់គងនៅលើគ្នាទេអញ្ចឹងបងប្អូនដាច់ខាតគឺត្រូវតែគងលើគ្នាបានណាអាបន្ទាត់ធំមិញនឹងអាតូចនេះបាទបន្ទាត់ធំដែលយើងកំពុងតែ select នេះឲ្យត្រូវគងជាមួយនឹងអាតូចនេះបាទខ្ញុំ zoom ដល់ទៀតបាទដោយប្រាស់ C អក្សរ C shortcut នេះយើង select លើវាមកចឹងយើងមើលវាអត់គងលើគ្នាទេបាទមួយទៀតបងប្អូនអាចប្រើជាលក្ខណៈ outline ដើម្បីងាយស្រួលមើលបងប្អូនចូលមកកាន់ view នេះមកពាក្យ outline ខាងលើនេះឬ control Y បាទអញ្ចឹងនេះជាលក្ខណៈ outline អញ្ចឹងខ្ញុំ select លើនេះវិញសាថ្មីបាទយើង click shift វាជាប់មកយើងអូសវាមកដាក់ចំពីលើអានេះបើសិនជាវាមិនគងលើគ្នាទេយើងនឹងមានផលវិបាកដល់ពេលយើងប្រើប្រាស់ shape builder tool នោះចឹងខ្ញុំ hit control លេខ0មកដើម្បីយើងមើលឃើញ full view បាទឥឡូវនេះអា circle ធំដែលយើងបាន copy មិញនេះវាកំពុងតែ select អញ្ចឹងខ្ញុំចង់បង្កើតវាឲ្យវា rotate ជុំវិញនេះខ្ញុំប្រើប្រាស់ rotate tool ដដែលខ្ញុំដាក់ cursor របស់យើងនៅចំណុចកន្លែងដាក់ថា center នេះបន្ទាប់មកបងប្អូនចុចលើ alt ជាប់បងប្អូនឃើញសញ្ញានេះឃើញទេអញ្ចឹងយើង click នៅកន្លែងនេះមកគេយើង copy 90 degree បងប្អូនអាចបែកលេខយក90ហើយយើង copy បាទអញ្ចឹងយើងបានរៀងបែបនេះបាទឥឡូវនេះវាកំពុងតែ select ហើយខ្ញុំអត់ copy ដូចមុនទេគឺខ្ញុំប្រើប្រាស់ control ហើយនឹងអក្សរ D ហ្នឹង control D ហ្នឹងដើម្បី duplicate វាអញ្ចឹងខ្ញុំ control D 1 2ទៀតបាទឥឡូវនេះយើង select object របស់យើងទាំងអស់មកបាទបន្ទាប់មកបងប្អូនចូលមកកាន់ shape នេះ shape builder tool ឬបងប្អូនអាចប្រើ shift M បាទ shortcut key របស់យើងហ្នឹងយើងត្រូវកាត់ទាំងអស់នេះខាងនេះចេញបាទអញ្ចឹងដើម្បីកាត់នឹងចេញបងប្អូនមើលសញ្ញានៅកន្លែងនេះគឺកន្លែង cursor របស់យើងគឺមានសញ្ញាលេខបូកបើសិនបូកបានវាបូកបន្ថែមប៉ុន្តែយើងត្រូវការកាត់វាចេញបើកាត់ចេញបងប្អូនត្រូវចុច Alt បាទនៅពេលបងប្អូន click លើ Alt ឃើញវាទៅជាសញ្ញាលេខដកឃើញទេបាទអញ្ចឹងយើងចាប់ដើម click វាអូសមកបាទឥឡូវនេះយើងកាត់វាអស់មួយចំនួនហើយយើងកើតបានទៅជារង្វង់មូលដូចបងប្អូនឃើញស្រាប់ហើយនេះបាទឥឡូវនេះយើងត្រូវបង្កើត color gradient នៅកន្លែងនេះចុចមើល color របស់យើងនៅកន្លែងនេះបាទយើងយក color gradient នេះបាទយើងយកខ្មៅសនេះមកអញ្ចឹងបងប្អូន click នៅកន្លែងនេះ click វាជាប់មកបងប្អូនអូសមកយ៉ាងណាអូសមកប្រឡែងមកវាបានបែបនេះយើងនឹងអត់ចាស់ color នេះតាមក្រោយយើងធ្វើបែបនឹងដូចគ្នានឹងខ្ញុំបានបង្ហាញមុនអញ្ចឹងបើយើងធ្វើមែនទែនតែប្រហែលជា2នាទីទេតែដោយសារនេះខ្ញុំមិនហ៊ានធ្វើលឿនខ្លាចបងប្អូនតាមអត់ទាន់អញ្ចឹងយើងសុខចិត្តធ្វើយឺតដើម្បីយើងបានយល់ទាំងអស់គ្នាបាទឥឡូវនេះយើងបាននេះទាំងអស់គ្នាហើយតែនៅកណ្ដាលនេះយើងត្រូវកាត់វាបើយើងមិនកាត់ទេបានវានៅកន្លែងនេះវាយើងមិនអាចមើលធ្លុះទេអញ្ចឹងយើងមើល artwork របស់យើងខាងនេះបាទខ្ញុំ artwork របស់យើងនេះគឺវាធ្លុះនៅខាងនេះបើសិនបងប្អូនអូសវាមកចេះឃើញទេឃើញវាធ្លុះនៅកន្លែងនេះអញ្ចឹងយើងចង់ធ្វើរបស់យើងហ្នឹងឲ្យវាដូចគ្នាអញ្ចឹងដែរអញ្ចឹងយើងបកមកវិញអញ្ចឹងអានេះកំពុង select អញ្ចឹងហើយគឺយើងប្រើប្រាស់ shape នេះដដែល shape builder tool ដែរបាទនៅកន្លែងនេះយើងចុច Alt ជាប់មកយើង click លើវា stroke នេះក៏យើងអត់ត្រូវការដែរអញ្ចឹងយើង select វាទាំងអស់មកយើងដក stroke ចេញវិញអញ្ចឹងដាក់មកណាន់បាទឥឡូវយើងចាប់ដើមអាចាស់វាបាទខ្ញុំ show guide វិញនៅកន្លែងនេះបាទយើង click លើនេះមកបងប្អូន click លើនេះឬក៏បងប្អូនអាចប្រើអក្សរ G យើង hit អក្សរ G ក៏បានដែរគឺដូចគ្នាទេដើម្បីយើងធ្វើការ control ទៅលើ gradient color នេះអញ្ចឹងយើងប្រើលក្ខណៈ45 degree ស្របទៅតាម line ទាត់ guide នេះដែរអញ្ចឹងយើងធ្វើបែបនេះមក
បងប្អូនចង់បានប៉ុណ្ណាតាមចំណង់ចំណូលចិត្តរបស់បងប្អូននេះគ្រាន់តែជាអ្វីដែលខ្ញុំបង្ហាញដើម្បីបងប្អូនអាចចេះធ្វើវាបាទឥឡូវយើងបានមួយហើយបាទយើង control click លើនេះមកបាទតើបើយើងប្រើ G នេះដដែលណាឲ្យស្របនេះអញ្ចឹងមកបងប្អូន color បងប្អូនអាចចាស់ពេលក្រោយទៅក៏បានដែរបាទបងប្អូនត្រូវនៅពេលដែលយើងកំពុងតែប្រើប្រាស់នៅលើ tool នេះបងប្អូនត្រូវប្រើប្រាស់ control ដើម្បី click នៅលើ object មួយផ្សេងទៀតអញ្ចឹងវាធ្វើយើងចំណេញពេលវេលាយើងមកឲ្យស្របគ្នាមកដើម្បីមានទម្រង់ដូចគ្នាឥឡូវនេះយើងនៅសល់មួយទៀតចឹងសង្ឃឹមថាបងប្អូនអាចមានជា concept បាទសម្រាប់ធ្វើបានមេរៀននេះគឺមិនមែនត្រឹមតែធ្វើអានេះទេបងប្អូនអាចប្រើប្រាស់ shape builder tool នេះទៅបង្កើតអ្វីទៀតផ្សេងទៀតក៏បានដែរសម្រាប់ការបង្កើត project មួយនេះគឺចប់ហើយចឹងសង្ឃឹមថាបងប្អូនអាចមាន concept ក្នុងការបង្កើតដោយការប្រើប្រាស់ shape builder tool នេះបើសិនជាបងប្អូនយល់ថាមេរៀននេះមានប្រយោជន៍បងប្អូនអាចចែករំលែកទៅកាន់មិត្តភ័ក្តិឬក៏បងប្អូនដែលគាត់ចង់រៀនការ design នេះបាទបើសិនជាបងប្អូនមិនទាន់បាន subscribe ទៅលើ channel នេះទេបាទខ្ញុំលើកទឹកចិត្តឲ្យបងប្អូន subscribe ដើម្បីបងប្អូនទទួលបានមេរៀនច្រើនទៀតដែលខ្ញុំនឹងធ្វើជារៀងរាល់សប្តាហ៍បាទជំរាបថាខ្ញុំផុសនៅលើបណ្ដាញសង្គម YouTube នេះ2ដងក្នុងមួយសប្តាហ៍ទី1គឺការបង្រៀនលក្ខណៈពិស្ដារគេថា essential training បាទហើយនឹងមួយទៀតគឺជា tip ដែលខ្ញុំបង្កើតជា project មួយបាទសូមអរគុណយើងនឹងជួបគ្នានៅមេរៀនក្រោយទៀត